បាទសម្រាប់ការងារតម្លើងគុជ LED ទៅលើរថយន្ត Kia Morning ឆ្នាំ012មួយគ្រឿងនេះគឺយប់បន្តិចហើយបងបងម៉ោង7កន្លះហើយគឺអតិថិជនគាត់មកទទួលសេវាកម្មដំឡើងគុជនៅហាងជាងឡាយ168លេងគុជឡាន បាទល្មមបញ្ចប់កិច្ចការងារតម្លើងគុជទៅលើរថយន្ត Kia Morning នេះម៉ោងប្រហែលជា8កន្លះជិត9បាទគឺយើងបានបញ្ចប់រួចរាល់សម្រាប់ការតម្លើងគុជទៅលើរថយន្ត Kia Morning របស់បងប្រុសអតិថិជនដែលគាត់បានមកពីបណ្ដាខេត្តបាទគឺគាត់បានមកដំឡើងជាមួយនឹងគុជ LED នៅហាងជាងឡាយ168លេងគុជឡាន បាទរកការដំឡើងគឺយើងតែងតែមានការរៀបចំប្រព័ន្ធខ្សែភ្លើងដែលមានដូចដោតតម្រូវក៏ដូចជាការសង់ត្រេនៃកម្រិតពលឺគុជដែលយើងបានដំឡើងរួចរាល់ទៅលើរថយន្តបងប្រុសផងដែរហើយក៏មានការធានារហូតដល់រយៈពេល1ឆ្នាំក្នុងការប្រើប្រាស់បើសិនជាមានបញ្ហាខូចគឺហាងជាងឡាន168លេងគុជឡាននឹងធ្វើការផ្លាស់ប្ដូរថ្មីជូនតែម្ដងបងបងសម្រាប់បងបងមេមេណាដែលមានបញ្ហាខ្សោយនៅពលឺចង្គៀងពិបាកក្នុងការបើកបរនៅពេលយប់ឬក៏ពេលមេឃកំពុងតែភ្លៀងអាចអញ្ជើញមើលនៅគំរូរថយន្ត Kia Morning របស់បងប្រុសមួយគ្រឿងនេះដែលគាត់បានមកទទួលសេវាកម្មដំឡើងគុជ LED ដែលមានការធានាត្រឹមត្រូវច្បាស់លាស់ពីហាងជាងឡាយ168លេងគុជឡានបាទសូមអរគុណសម្រាប់ការតាមដានរាល់វីដេអូ។